ខ្លាពពកស្ថិតក្នុងក្រមចិត្តផុតពូជត្រូវបានរកឃើញមានវត្តមាននៅក្នុងតំបន់ការពារធម្មជាតិរបស់កម្ពុជាទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តខ្លាពពកស្ថិតក្នុងក្រមចិត្តផុតពូជនិងមានចុះក្នុងបញ្ជីអបសម្ព័ន្ធសាយតេខ្លាពពកត្រូវបានចុះក្នុងបញ្ជីក្រហម IUCN ខ្លាពពកត្រូវបានរកឃើញមានវត្តមាននៅក្នុងតំបន់ការពារធម្មជាតិរបស់កម្ពុជាមិនទាន់មានស្ថិតិថាសត្វខ្លាពពកមានចំនួនប៉ុន្មាននៅក្នុងប្រទេសកម្ពុជាឡើយនេះបើយោងតាមការបង្ហោះរបស់អាយដមនៃភេត្រារដ្ឋលេខាធិការក្រសួងបរិស្ថានខ្លាពពកអាចបង្កើតកូនម្ដងបានពីរទៅបួនក្បាលបន្ទាប់ពីពពុះអរិយៈពេលប្រហែល93ថ្ងៃចំពោះរបៀបរស់នៅខ្លាពពកមានភូមិភាគឥសាននិរតីនិងភាគខាងជើងនៃប្រទេសកម្ពុជាវាត្រូវបានគេរកឃើញនៅប្រទ
ក្តៅស្រីទឹកមែនទេនេះណែទឹកត្រឡាច Freshy You make me feel so cool.Fresh, fresh, freshy, ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy winter melon, refreshingly cools.